Narsom, Jendrip Su, Papon, Primit, Jodan Kiet, Ah, Hanan Som, Masaka, Kapsam Hukum, Matera, Terapis, Karak, Kutu Ang, Kutu Ang, Kutu Ang, Neng, Pusana Kijuan, Kamai, Tepnei, Neng, Kutu Kiri Cak Kamjia, Kedai, Nei, Ainis, Mokdei, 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 បងប្អូនជំនឿចិត្តនឹងបានដឹងបានដឹងថាអាប្រសាទនឹងគាត់នេះឈ្មោះអ្វីហើយក៏សាននៅសត្វវត្តទី Bạn đây cái rút phiệt là sớt sát, ôh Cả tập tay nâng chùm lạnh bằng tên bạn để phim sọ Bạn để phim sọ nâng là sớt sát thêm vào đó bạn បាទនេះជាពាក្យអបសរបាទសូមជួយទស្សនាបាទញញឹមក្បួចយ៉ាងរហងបាទមើលពេលមិត្តបាទបាទញញឹមក្បួចមកបាទសូមជួយទស្សនាបាទពាក្យអបសរស្រស់ស្អាតដល់ Bát đã chia rù và bút sân chị chuẩn thương phong nôm đáy bay sập biển nơi bút sân sân bút nơi khăn lớn bật tay được bạn đập bật hơi bát rồi cảm phạt tốt sắc na rồi viên bút thằng prem và về bát thì mang tìm pi sau thì mình có tới bát em tiện tìm pi được bật lòng mình to sau thì mình có tới bát thì mang tìm pi bấy là mình to gặp lạc đồ bút sắc na màu và sai hình đồ và thầy khả năng những cái căn tệ chữ này đem đón nữa nâng កំពែងគឺយើងឃើញមានរូបមិនមានរូបទេយើងឃើញមានស្នាក់ស្នាមនៅការដាប់បាទដាប់ពុតចេញអានៅក្នុងរាជបត្តិមន្ត្រី8បាទផ្លាស់ប្ដូរប្រព្រឹត្តពីបត្តិមន្ត្រី7បាទបាទនេះគឺជាទិដ្ឋភាពទាំងស្រុងពីប្រាសាទបន្ទាយព្រៃបាទអស្ចារបាទ ជាប្រាសាទមួយត្រូវបានប្រសាងនៅក្នុងរាជព្រះបាទទេយវរ្ម័នទី7នៅបេឧទ្ទិសថ្វាយបូជាចំពោះប្រាសាទមហាយានហើយអាចារ្យវិទ្យាសូមអញ្ជើញប្រាសាទមន្តនៅផ្នែកខាងក្នុងជាមួយខ្ញុំបាទហើយនៅរូបចម្លាក់ផ្សេងៗជាដើមមកសូមអញ្ជើញបាទហើយនេះគឺជារូបភាពរងតោងបាទនៃប្រាសាទបន្ទាយព្រៃដែលប្រកបទៅដោយទេពអប្សរាដ៏ សោភាដំណើរបាទស្អាតមែនទែនបាទសូមអញ្ជើញទស្សនាដោយមិត្រីនៅក្បាច់ចម្លាក់ផ្សេងផ្សេងនៅទីអប្សរទីអប្សរាបាទបាទដោយព្រៃមិត្តបានស្ដាប់ពីខាងដើមមកហើយបាទបាទនេះគឺជារូបទេពអប្សរកំពុងតែរំដល់រវត្តរវ័នហើយនឹងទេពអប្សរចម្លាក់ដ៏ធំបាទ បន្ទាប់មកលោកអ្នកនឹងបានឃើញនៅរូបព្រះពុទ្ធទ្រង់សមាធិបាទនេះគឺនៅបាទនៅល្អបាទនៅរូបភពដើមបាទព្រះពុទ្ធទ្រង់សមាធិនៅសាលខ្លះៗដែរបងប្អូនបាទនៅប្រាសាទបន្ទាយព្រៃបាទបាទកន្លែងទីនេះត្រូវបានដាប់បាត់ទៅហើយតែសល់តែបរិស័ទ ហើយក៏ពុំតែសំភះហើយនេះគឺមានរូបព្រះពុទ្ធត្រង់សមាធិនៅឡើយបងប្អូនហើយវត្តសាបន្ទាយព្រៃស្ថិតនៅភូមិបាទលៀងដៃឃុំលៀងដៃស្រុកអង្គរធំខេត្តសំរាបប្រទេសកម្ពុជាបាទសូមអញ្ជើញទស្សនាបន្តនៅរូបភាពព្រះពុទ្ធត្រង់សមាធិ
ແລະເຈົ້າຮູ້ເປອັບສອນອັບສອດສະອາດຫາຍຍັງເມື່ອເຄີຍໃນການຕົບແຕງ ແລະພົນສັດນີ້ຄືຄົກຄົກຄືແຕ່ມດອງບາດນີ້ບາດໄດ້ឆ្លោះ ជារះស្នៃបុរាណបាទរូបភាពនោះមានរូបមួយទៀតជាកូនក្មេងបាទបាទគេជាមើលពុកកូនក្មេងបាទបាទតែនេះគឺបាទគេឡាចំបាប់បាទឬហៅថាយ៉ាងនេះគេឡាចំបាប់ มีแม่งกะลากาที่บ้านนี่คือจะลาจับประบอกขึ้นมาโบราณอัศจรรย์บ่มาอัศจรรย์เหมือนเต้มันสมจิตตสนานรูปเทียบที่อักษรที่อักษรไอ้คือนี้มือเทียบบ่า ແລະສອບຈັບອັດສະສະອາດວ່າຄະນະຄືເຮຮູ້ບາດວ່າເຮຮູ້ສະສະອາດສົມເຈິງຕົສນາດາສະເດລີຣີບາດຕິອັບສໍບາດນີ້ຄືຈະຈຳລະຕິອັບສະຣາຕໍ່ສະສະອາດໃນປະສາດບັນຕີໄປບ້ານບ້ານບາດ ແລະສົມອຈຶ່ງຕົສນາຮູບພິດອັດຈຳລະຕະບັດໃນປະສາດບັນຕີໄປປີຕິອັບສະຣາສະສະອາດນະບາດນີ້ປີອັບສະຣາໃນປະສາດບັນຕີໄປບາດສະອາດນະຄືມີຈຳລະລິຮູຈານມັນແຕ່ນບາດນີ້ຕິອັບສອນລະລິຮູບາດ นี่คือจุดละเรหูข้างเลยบ้านนี่คือเปรกาลมีได้เปรกาลสมจิตุสนาบันตอจำเป็นบ้านนี่ข้างนี้คือตาเรหูบ้านบันตอมาข้างนี้ทีด ແລະເຄີຍມີປະກາລຄະນະບາດໄດ້ບາດອາດຍົ້ມຍ້ຳຢ່າງສະຫຼັດປັ້ນໄປແຕ່ມດອງບາດກົບລະປິດເຄື່ອງເຈິງບາດສັ້ນແມ່ນກໍາແປງປັດຈຸມເປັນປີຈັນໃຫ້ນັ້ນລົງຕອງພ້ອມໄດ້ອ່ານີ້ຄືຊື່ເຈົ້າບາດສົມຈິດຕົສນາ นี่คือเรหูบ่มาเรหูบ่สัตว์สัตว์กิจจวนพระนมเบอร์สัมเพียรพระพุทธนั่นก็เลยถูกบัณฑ์ดับบัตรเฮ้ยบ่าข้าวกล้ามนี่คือเจรูปพระพุทธรองสมาธิในเสสสัลในประสาทบันติไพร ព្រះមតិមេត្រីបាទនេះគឺជាទិដ្ឋភាពនៃប្រាសាទទេព្រៃដែលស្ថិតនៅភូមិលៀងដៃឃុំលៀងដៃស្រុកអង្គរធំខេត្តសំរាបប្រទេសកម្ពុជាខ្ញុំបាទប្រតិរូបភាពពីទិសខាងជើងបាទ
បាទមុននឹងបញ្ចប់វីដេអូឃ្លីបវគ្គទី1បាទសូមអញ្ជើញបងប្អូនជនរួមជាតិដែលមានតំណពលជាពីមហានគរបាទទស្សនានៅរូបភាពជំនវិញដែលមានកសិនទឹកមានកំពែងបាទវត្តជំនវិញសេសសល់នៅគោបុរៈបាទទៅខាងលិចផងដែរបាទសូមជម្រាបសួរ បាទដែលគិតទៅពីប្រអស់ចាបាទនៃប្រាសាទបន្ទាយព្រៃបាទខ្ញុំបាទសូមបញ្ចប់វីដេអូបន្តនេះបាទសង្ឃឹមយ៉ាងមុតមាំបន្តបំពីពេលមិត្តបានទស្សនានៅវីដេអូឃ្លីបនេះហើយសូមមេត្តាជួយ Subscribe YouTube Channel របស់ខ្ញុំបាទឈ្មោះកម្ពុជារ៉ានិងមកដល់ខាងអង្គរផងដែរសូមបាទសូមអរគុណនិងអបអរគុណនៃការតាមដានទស្សនាតាំងពីដើមដល់ចប់ទស្សនាតាំងពីដើមដល់ចប់បាទខ្ញុំបាទអធិប្បាយទៅហើយមានការលើសលុះខ្វះខាតនៅ ពាក្យសម្ដីត្រង់ណាមិនសមរម្យសូមខន្តីភេទោសចំពោះប្រិមិត្តជនជាតិដែលបានទស្សនាសិក្សាស្វែងយល់អំពីកេរបុរាណបទបន្ទាយើងដែលខ្ញុំបាទមិគតិហេបុនធឿនភាសាខ្មែរភាសាថៃបានមកចុះថតផ្ទាល់នៅប្រាសាទបន្ទាយព្រៃនេះសូមអរគុណនិងអបអរគុណខ្ញុំបាទសូមទទួលដល់ការរិះគន់ដើម្បីស្ថាបនាសូមអរគុណ